សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី 31 ខែមករាឆ្នាំ2017នេះខ្ញុំសុភចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើម នាងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់នៅព្រឹកនេះកម្ពុជានិងកូរ៉េខាងត្បូងនឹងចុះហត្ថលេខាលើប្រាក់កម្ចីជាង400លានដុល្លារអាមេរិកមន្ត្រីអង្គការសហប្រជាជាតិថ្កោលទោសឃាតកម្មទៅលើទីប្រឹក្សាផ្នែកច្បាប់របស់គណៈបកកណ្ដាលអំណាចនៅមីយ៉ាន់ម៉ាប៉ូលីសថាបរិមាណអ្នកនៅជាប់ឃុំខ្លួនបន្ទាប់ពីការបាញ់ប្រហារនៅវិហារអ៊ីស្លាមក្នុងប្រទេសកាណាដា ផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីមនុស្សរាប់ពាន់នាក់នៅទូទាំងប្រទេសប្រឆាំងនឹងបទបញ្ជាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហើយនឹងសេចក្តីរាយការណ៍អំពីភាពយន្តឯកសារមួយនិងចាក់បញ្ចាំងដើម្បីលើកកម្ពស់ការយល់ដឹងជាអន្តរជាតិទៅលើរបបប្រល័យពូជសាសន៍និងយុត្តិធម៌នៅកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជ
ីវ៉ាស៊ីនតោនប្រទេសកម្ពុជានឹងចុះហត្ថលេខាលើប្រាក់កម្ចីពីប្រទេសកូរ៉េខាងត្បូងចំនួនជាង400លានដុល្លារអាមេរិកដើម្បីផ្គត់ផ្គង់ដល់ផ្នែកហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រសុខភាពជនបទប្រព័ន្ធបង្ហូរលូទឹកនិងជួសជុលផ្លូវជាតិលេខ48នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាពិធីចុះហត្ថលេខានឹងធ្វើឡើងនៅថ្ងៃអង្គារនេះរវាងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសជាមួយនឹងលោកគឹមវ៉ុនជីនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋកូរ៉េប្រចាំនៅប្រទេសកម្ពុជាទឹកប្រាក់ចំនួន350លានដុល្លារអាមេរិកនឹងត្រូវប្រើប្រាស់សម្រាប់ផ្គត់ផ្គង់ហិរញ្ញវត្ថុដល់ផ្នែកហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រសុខភាពផ្លូវជនបទនិងប្រព័ន្ធលូបង្ហូរទឹកសម្រាប់ឆ្នាំ2016ដល់ឆ្នាំ2018រីឯប្រាក់កម្ចីចំនួន67,434,000ដុល្លារអាមេរិកនឹងប្រើប្រាស់សម្រាប់គម្រោងជួសជុលផ្លូវជាតិលេខ48ដែលភ្ជាប់ពីចំណុចផ្លូវបំបែកផ្លូវជាតិលេខ4ក្នុងស្រុកស្រែអំបិលឆ្ពោះទៅដល់ក្រុងខេមរភូមិន្ទនៅទីរួមខេត្តកោះកុងមន្ត្រីអង្គការសហប្រជាជាតិបានថ្កោលទោសឃាតកម្មលើទីប្រឹក្សាផ្នែកច្បាប់របស់គណៈបកកាន់អំណាចនៅក្នុងប្រទេសមីយ៉ាន់ម៉ានិងបានអំពាវនាវឲ្យបើកការស៊ើបអង្កេតត្រឹមត្រូវនិងមិនលំអៀងប្រកបដោយប្រសិទ្ធភាពទៅលើករណីឃាតកម្មនេះលោកកូនីដែលជាសមាជិកដ៏សំខាន់ម្នាក់នៃអ្នកកាន់សាសនាអ៊ីស្លាមភាគតិចនៅក្នុងប្រទេសមីយ៉ាន់ម៉ាត្រូវបានគេបាញ់សម្លាប់កាលពីថ្ងៃអាទិត្យខណៈពេលដែលលោកកំពុងរង់ចាំរថយន្តឈ្នួលនៅខាងក្រៅអាកាសយានដ្ឋានអន្តរជាតិក្នុងរដ្ឋធានីយ៉ាងហ្គូនលោកទើបតែមកដល់ប្រទេសមីយ៉ាន់ម៉ាពីក្រៅប្រទេសអ្នកបើកបររថយន្តឈ្នួលម្នាក់បានរងរបួសនៅក្នុងការវាយប្រហារនោះក្រុមមន្ត្រីនិយាយថាខ្មាំងកំភ្លើងត្រូវបានចាប់ខ្លួនលោកស្រីយ៉ាងហ៊ីលីប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកខាងស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាបានមានប្រសាសន៍ថាខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងណាស់ចំពោះមូលហេតុនៃការសម្លាប់ដោយមិនសមហេតុផលទៅលើបុគ្គលដ៏គួរឲ្យគោរពនិងមានចំណេះដឹងម្នាក់ដែលខ្ញុំបានជួបរាល់ពេលដែលខ្ញុំធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសនេះដោយរួមទាំងទស្សនកិច្ចលើកចុងក្រោយបង្អស់របស់ខ្ញុំកាលពីជាងមួយសប្តាហ៍មុននេះផងដែរលោកស្រីបានមានប្រសាសន៍ទៀតថាការស្លាប់របស់លោកគឺជាការបាត់បង់យ៉ាងធំធេងចំពោះអ្នកការពារសិទ្ធិមនុស្សនិងសម្រាប់ប្រទេសមីយ៉ាន់ម៉ាអ្នកកាន់ទុករាប់ពាន់នាក់បានប្រមូលផ្ដុំគ្នានៅកន្លែងបញ្ចុះសពយាយវេដែលស្ថិតនៅជ័យរដ្ឋធានីយ៉ាងហ្គូនកាលពីល្ងាចថ្ងៃច័ន្ទដើម្បីគោរពវិញ្ញាណក្ខន្ធរបស់លោកកូនីដែលជាមេធាវីមីយ៉ាន់ម៉ាដ៏សំខាន់ម្នាក់និងជាទីប្រឹក្សារបស់គណៈបកកាន់អំណាចរបស់លោកស្រីអង្សានស៊ូជីពិធីបុណ្យសពនោះបានប្រព្រឹត្តទៅដោយក្តីទុកសោកពីសំណាក់សាធារណជនបរិការសាសនាអ៊ីស្លាមរាប់រយនាក់បានសូត្រធម៌ខណៈដែលពួកគេសែងក្តារមឈូសរបស់លោកពីវិហារអ៊ីស្លាមមួយទៅកាន់ផ្នូរសពដែលនៅក្បែរនោះហើយវងមនុស្សដ៏ច្រើនបាននាំគ្នាឈរមើលក្រោយមកមនុស្សជាច្រើនបាននាំគ្នាបាចខ្សាច់ទៅលើផ្នូររបស់លោកខូនី
លោកនីយ៉ាន់វិននិងសមាជិកជាន់ខ្ពស់មួយចំនួនទៀតនៃគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានទៅចូលរួមគោរពវិញ្ញាណក្ខន្ធសពផងដែរនេះនៅក្នុងទីក្រុង Quebec នៃប្រទេសកាណាដាបានឲ្យដឹងថាបរិសុទ្ធម្នាក់នៅកំពុងជាប់ឃុំខ្លួនក្រោយពីមានហេតុការណ៍បាញ់ប្រហារដល់ប្រឡាយនៅឯវិហារអ៊ីស្លាមមួយហើយបរិសុទ្ធម្នាក់ទៀតដែលត្រូវបានឃុំខ្លួនជាជនសង្ស័យឥឡូវនេះកំពុងតែត្រូវបានគេពិចារណាឲ្យធ្វើជាសាក្សីកាលពីមុននេះស្មានតុលាការម្នាក់បានកំណត់អត្តសញ្ញាណបរិសុទ្ធទាំងពីរនាក់ដែលម្នាក់មានឈ្មោះថា Alexander Bisonit ហើយម្នាក់ទៀតមានឈ្មោះថា Mohammad El Khader ប៉ុន្តែនៅមិនទាន់មានព័ត៌មានច្បាស់ការនៅឡើយទេថានរណាម្នាក់ក្នុងចំណោមពួកគេទាំងពីរនាក់នៅជាប់ជាជនសង្ស័យនោះមនុស្សចំនួន6នាក់ត្រូវបានសម្លាប់ហើយមនុស្សចំនួន8នាក់ទៀតបានរងរបួសនៅក្នុងហេតុការណ៍បាញ់ប្រហារកាលពីល្ងាចថ្ងៃអាទិត្យលោកនាយករដ្ឋមន្ត្រីកាណាដា Justin Trudeau បានថ្កោលទោសហេតុការណ៍នោះថាជាការវាយប្រហារភេរវកម្មទៅលើអ្នកកាន់សាសនាអ៊ីស្លាមលោក Trudeau ដែលបានធ្វើដំណើរទៅកាន់ទីក្រុង Quebec កាលពីថ្ងៃច័ន្ទបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រទេសរបស់លោកឲ្យតម្លៃទៅលើភាពចម្រុះជាតិសាសន៍និងការយោគយល់ខាងសាសនាលោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកថាប្រជាពលរដ្ឋកាណាដាកាន់សាសនាអ៊ីស្លាមគឺជាផ្នែកសំខាន់មួយនៃប្រទេសជាតិរបស់យើងហើយសកម្មភាពគ្មានហេតុផលទាំងនេះមិនអាចកើតឡើងនៅក្នុងសហគមន៍ទីក្រុងនិងប្រទេសរបស់យើងបាននោះទេប្រធានមជ្ឈមណ្ឌលវប្បធម៌អ៊ីស្លាមក្នុងទីក្រុង Quebec បាននិយាយថាមនុស្សម្នាបានប្រមូលផ្តុំគ្នាដើម្បីបន់ស្រន់ពេលល្ងាចនៅពេលដែលហេតុការណ៍បាញ់ប្រហារនោះបានកើតឡើងលោកស្រី Christine Columbi អ្នកនាំពាក្យរបស់ប៉ូលីសបាននិយាយថាជនរងគ្រោះដែលស្លាប់មានអាយុចាប់ពី35ទៅ70ឆ្នាំប្រធានាធិបតីអាមេរិកលោក Donald Trump បានចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីមួយដែលកាត់បន្ថយបទបញ្ញត្តិទៅលើការធ្វើជំនួញលោក Trump បានបើកកិច្ចប្រជុំបិទទ្វារមួយនៅសេតវិមានជាមួយនឹងម្ចាស់ជំនួញខ្នាតតូចមួយចំនួនមុនពេលចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីនោះលោកប្រធានាធិបតីបានលើកដំកើងម្ដងទៀតអំពីឆន្ទៈរបស់លោកក្នុងការកាត់បន្ថយបទបញ្ញត្តិលើចំនួនឲ្យបានច្រើនរហូតដល់ប្រមាណ 75% លោកបាននិយាយថានេះគឺជាឆន្ទៈរបស់លោកក្នុងការធ្វើឲ្យមានលក្ខណៈងាយស្រួលតាមតែអាចធ្វើបានដើម្បីបើកចំនួននៅក្នុងសហរដ្ឋអាមេរិកដោយមានអ្នកចំនួនខ្នាតតូចនៅជុំវិញកន្លែងចុះហត្ថលេខាលោក Trump បាននិយាយថារាល់បទបញ្ញត្តិសហព័ន្ធថ្មីដែលស្នើឡើងបទបញ្ញត្តិពីរដែលមានស្រាប់នឹងត្រូវលុបចោលវិញសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃសៅរ៍រវាងប្រធានាធិបតីអាមេរិកលោក Donald Trump និងលោក Vladimir Putin បានបង្កឲ្យអ្នកនយោបាយរុស្ស៊ីជាច្រើនមានក្តីសង្ឃឹមចំពោះការផ្សះផ្សាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីប៉ុន្តែអ្នកអង្កេតផ្សេងទៀតនៅរដ្ឋធានីមូស្គូនៅមានការប្រុងប្រយ័ត្នកាន់តែខ្លាំងអំពីទស្សនវិស័យនៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនៅក្រោមរដ្ឋបាលរបស់លោក Donald Trumpយោងតាមសេតវិមានមេដឹកនាំទាំងពីរបានពិភាក្សាគ្នាអំពីប្រធានបទនានាដែលមានដូចជាសហប្រតិបត្តិការក្នុងការកម្ចាត់ក្រុមរដ្ឋអ៊ីស្លាមនិងកិច្ចខិតខំប្រឹងប្រែងក្នុងការសហការគ្នាដើម្បីនាំមកនូវសន្តិភាពជាងមុននៅទូទាំងពិភពលោកដោយរួមមានទាំងនៅក្នុងប្រទេសស៊ីរីផងដែរកិច្ចសន្ទនានេះគឺជាការចាប់ផ្តើមដ៏សំខាន់ដើម្បីលើកកម្ពស់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលត្រូវផ្សះផ្សាគ្នាឡើងវិញវាមានក្រុមឡាំងបានឲ្យដឹងថាប្រធានាធិបតីទាំងពីរបានបញ្ចេញនូវការត្រៀមខ្លួនរួចរាល់ដើម្បីសម្រេចឲ្យបាននូវកិច្ចខិតខំប្រឹងប្រែងរួមដើម្បីធ្វើឲ្យសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីមានស្ថិរភាពដោយផ្អែកលើមូលដ្ឋានស្ថាបនាសមត្ថភាពនិងផលប្រយោជន៍រួមរវាងគ្នាទៅវិញទៅមកតទៅនេះជាបទពិចារណាកថាដែលឆ្លប់បញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងនៅខែនេះលោក William Hay ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាបានអញ្ជើញទៅបំពេញទស្សនកិច្ចប្រតិបត្តិការដោះគ្រាប់មីននៃអង្គការជំនួយរបស់ប្រជាពលរដ្ឋ Norway ឬ NPA ជាអង្គការមួយដែលសហរដ្ឋអាមេរិកកំពុងធ្វើការយ៉ាងជិតស្និទ្ធជាមួយនៅក្នុងខេត្តរតនគិរីដែលនៅទីនោះលោកឯកអគ្គរដ្ឋទូតបានឃើញការងារដែលកំពុងបន្តធ្វើឡើងដែលគាំទ្រដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីបោះសម្អាតយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឬ UHO ហើយនឹងគ្រាប់មីនលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកត្រូវបានអញ្ជើញឲ្យទៅបំពេញទស្សនកិច្ចតំបន់នោះដោយទេសរដ្ឋមន្ត្រីលីធុចអគ្គលេខាធិការរបស់អាជ្ញាធរកម្ចាត់ក្រុមមីននិងជួយជនរងគ្រោះកម្ពុជាដែលគេស្គាល់ថាស៊ីម៉ាលោកឯកអគ្គរដ្ឋទូតអាមេរិកមានឱកាសជួបជាមួយពួកអ្នកភូមិប្រហែល100នាក់ដែលបានទទួលផលប្រយោជន៍ពីការខំប្រឹងប្រែងដែលផ្ដល់ថវិកាដោយសហរដ្ឋអាមេរិកដើម្បីបោះសម្អាតតំបន់ដែលមានយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនឹងក្រុមមីននេះ
លោកអាយកែរដ្ឋទូតអាមេរិកបានឃើញសັດឆ្កែដែលវឹកហាត់ដែលហាត់រោគគ្រឿងផ្ទុះហើយនឹងរបៀបដែលក្រុមអង្គការជំនួយរបស់ប្រជាពលរដ្ឋន័រ័យឬ NPA និងអង្គការស៊ីម៉ាសម្រេចថាតំបន់មួយណាដែលចាំបាច់ដើម្បីបោះសម្អាតយុទ្ធភណ្ឌមិនទាន់ផ្ទុះឬ USO នោះក្នុងរយៈពេល 20ឆ្នាំកន្លងមកនេះសហរដ្ឋអាមេរិកបានផ្តល់ប្រាក់ ជាង100ដល់4លានដុល្លារលើគម្រោងមនុស្សធម៌នៅក្នុងប្រទេសកម្ពុជាដើម្បីបោះសម្អាតក្រមមីនហើយនឹងគ្រឿងផ្ទុះនៅសេសសល់ផ្សេងទៀតដែលជាគេចំណាយចំនួននៅក្នុងប្រទេសនិងនៅក្នុងតំបន់លោកអាយអកែរដ្ឋទូតសហរដ្ឋអាមេរិកវីលៀមហៃបានមានប្រសាសន៍បន្តទៀតថាសហរដ្ឋអាមេរិកមានប្រវត្តិធ្វើការជាយូរយារណាស់មកហើយជាមួយដៃគូនៅក្នុងរដ្ឋាភិបាលសហគមន៍ហើយនិងអង្គការក្រៅរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាក្រមមីនហើយនឹ
អ្នកមានអាជីពដោះមានជាច្រើនដែលកំពុងបាត់ថយជីវិតរបស់ពួកគេនៅលើសមរភូមិដើម្បីធ្វើឲ្យប្រទេសកម្ពុជាជាទីកន្លែងរស់នៅមានសុវត្ថិភាពជាងមុនអង្គការជំនួយរបស់ប្រជាពលរដ្ឋន័រវេឬ NPA ជាអង្គការក្រៅរដ្ឋាភិបាលមួយនៃអង្គការក្រៅរដ្ឋាភិបាលជាច្រើនដែលសហរដ្ឋអាមេរិកបានធ្វើជាដៃគូជាមួយដើម្បីបោះសម្អាតសំណល់គ្រឿងផ្ទុះនៃសង្គ្រាមនៅក្នុងប្រទេសកម្ពុជាដៃគូផ្សេងទៀតដែលធ្វើការសិក្សាទ្រង់ទ្រីធំហើយនឹងកិច្ចប្រតិបត្តិការបោះសម្អាតក្រមមីនរួមមានអង្គការ Hello Trust អង្គការ Mine Advisory Groupមជ្ឈមណ្ឌលកម្ចាត់គ្រាប់មីនកម្ពុជាហើយនឹងអង្គការកម្ពុជាជួយកម្ចាត់គ្រាប់មីនដោយខ្លួនឯងដោយមានការជួយឧបត្ថម្ភពីរដ្ឋាភិបាលសហរដ្ឋអាមេរិកមូនីធី Golden West Humanitarian Foundation បានបង្កើតក្រុមស្វែងរកជាតិផ្ទុះនៅក្នុងទឹកហើយនឹងអង្គការសមារដីកីឡាបាល់ទាត់ដែលបង្រៀនកូនក្មេងអំពីភាពគ្រោះថ្នាក់នៃគ្រាប់មីនហើយនឹងគ្រឿងផ្ទុះផ្សេងទៀតសេសសល់ពីសង្គ្រាមសហរដ្ឋអាមេរិកមានមោទនភាពធ្វើការជាមួយកម្ពុជាហើយនឹងដៃគូអន្តរជាតិផ្សេងទៀតនៅក្នុងការលុបបំបាត់ការគំរាមកំហែងដោយសារគ្រាប់មីនយុទ្ធភណ្ឌមិនទាន់ផ្ទុះ UHO ហើយនឹងអាវុធបលាយផ្សេងៗទៀតលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកអនឡាញគីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាមន្ត្រីជាន់ខ្ពស់នៅតាមសាកលវិទ្យាល័យនៅអាមេរិកកំពុងតែមិនយល់ស្របនឹងបទបញ្ជារបស់លោកប្រធានាធិបតីដូណាល់ត្រាំដែលដាក់កំហិតជាបណ្ដោះអាសន្នទៅលើអ្នកដំណើរមកពីប្រទេសដែលមានការកាន់សាសនាអ៊ីស្លាមភាគច្រើនទាំង7ចាប់តាំងពីបទបញ្ជាបានចូលជាធរមានកាលពីថ្ងៃសុក្រមកសាកលវិទ្យាធិការនៃសាកលវិទ្យាល័យមួយចំនួនបានរិះគន់ការសម្រេចចិត្តដែលលែងឲ្យប្រជាពលរដ្ឋមកពីប្រទេសអ៊ីរ៉ង់អ៊ីរ៉ាក់លីប៊ីសូម៉ាលីស៊ូដង់ស៊ីរីនិងយ៉ាម៉ែនចូលមកក្នុងសហរដ្ឋអាមេរិកបានប្រទេសអារ៉ាប៊ីសាអូឌីតដែលមិនស្ថិតនៅក្នុងបញ្ជីនោះស្ថិតក្នុងលេខរៀងទី4ក្នុងចំណោមប្រទេសដែលបញ្ជូននិស្សិតទៅរៀននៅសហរដ្ឋអាមេរិកដែលក្នុងនោះមាននិស្សិតចំនួន 61,000 នាក់នៅអាមេរិកសមាគមសាកលវិទ្យាល័យអាមេរិកដែលហៅកាត់ថា AAU ដែលតំណាងឲ្យសាកលវិទ្យាល័យចំនួន62បានជំរុញឲ្យលោកត្រាំដកបទបញ្ជានោះចេញវិញប្រទេសបេសិកបានបញ្ជូនបរិសពាក់មួកដែលមានឈ្មោះថាមូហាម៉ាត់អាប្រេនីដែលជាជនសង្ស័យក្នុងការដាក់គ្រាប់បែកនៅក្នុងព្រលានយន្តហោះទៅកាន់ប្រទេសបារាំងដើម្បីប្រឈមនឹងការចោទប្រកាន់ពីបទជាប់ទាក់ទិននឹងការវាយប្រហារភេរវកម្មដ៏ប្រឡាយនៅក្នុងទីក្រុងប៉ារីសកាលពីឆ្នាំ2015អាប្រេនីត្រូវបានប្រគល់ទៅឲ្យតុលាការបារាំងដើម្បីចោទប្រកាន់ពីបទជាប់ពាក់ព័ន្ធនឹងការវាយប្រហារដោយកំភ្លើងនឹងគ្រាប់បែកដែលបានសម្លាប់មនុស្សអស់ចំនួន130នាក់និងធ្វើឲ្យមនុស្សរាប់រយនាក់ផ្សេងទៀតរងរបួសកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2015កន្លងទៅនេះប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថ្លែងថាលោកនឹងប្រកាសឈ្មោះរបស់បេក្ខជនសម្រាប់តំណែងជាចៅក្រមតុលាការកំពូលនៅល្ងាចថ្ងៃអង្គារនេះតំណែងចៅក្រមទី7នៅក្នុងតុលាការកំពូលបាននៅទំនេរចាប់តាំងពីលោក Antonin Scalia បានស្លាប់កាលពីឆ្នាំមុនមកលោក Antonin Scalia គឺជាអ្នកអភិរក្សនិយមដែលបានកាន់តំណែងនេះអស់រយៈពេល30ឆ្នាំមកហើយ
អតីតប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាបានតែងតាំងលោកមេរីកហ្កាលិនដែលជាចៅក្រមតុលាការឧទ្ធរណ៍ឲ្យកាន់តំណែងនេះក៏ប៉ុន្តែសមាជិកគណៈបក្សសាធារណរដ្ឋដែលជាអ្នកគ្រប់គ្រងសភាបានបដិសេធបេក្ខភាពរបស់លោកហ្កាលិនដែលបានថ្លែងថាខ្លួនចង់ទុកឲ្យប្រធានាធិបតីថ្មីជាអ្នកធ្វើការតែងតាំងជំនួសវិញ ប្រធានគណៈកម្មាធិការសហភាពអាហ្វ្រិកបានថ្លែងការពីថ្ងៃច័ន្ទនៅឯសន្និសីទប្រចាំឆ្នាំរបស់ក្រុមមេដឹកនាំអាហ្វ្រិកថាការហាមឃាត់មិនអោយជនអន្តោប្រវេសន៍ជនជាតិអាហ្វ្រិកបីនាក់ធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកគឺជាក្តីបារម្ភសម្រាប់ទ្វីបអាហ្វ្រិកដែលត្រូវបានហាមឃាត់មិនអោយធ្វើដំណើរចូលទៅសហរដ្ឋអាមេរិកមានដូចជាប្រទេសលីប៊ីសូម៉ាលីស៊ូដង់និងជាប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមភាគច្រ
ផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com